ចាសូមជំរាបសួរចាអ្នកខ្ញុំតំណាងឲ្យប្រជាពលរដ្ឋនៅក្នុងស្រុកព្រៃកប្បាសសូមអំពាវនាវដល់លោកអ៊ំលោកពូអ្នកមីងពុកម៉ែមីងមីងបងប្អូនទាំងអស់ជាពិសេសប្រជាពលរដ្ឋនៅក្នុងទូទាំងព្រះរាជាណាចក្រកម្ពុជាសូមគោរពអញ្ជើញបងប្អូនទាំងអស់គ្នាចូលរួមបោះឆ្នោតឲ្យបានគ្រប់គ្នានៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខដោយបោះឲ្យត្រូវបោះឲ្យចំដើម្បីឲ្យប្រទេសកម្ពុជាយើងកាន់តែមានការរីកចម្រើននិងអភិវឌ្ឍជាបន្តទៀតចាសសូមអរគុណ។